វាស្ថិតនៅក្នុងទីតាំងនៃតំបន់កប់ខ្មោចនៅក្នុងភូមិសាសនៃវត្តខ្សាច់ក៏ប៉ុន្តែអ្នកនៅតំបន់នេះមិនស្គាល់ទេបងប្អូនសាកសួរព័ត៌មានថាមានប្រាសាទជួយបងឯងដឹងពីណាមកថាមានប្រាសាទបើខ្ញុំនៅនឹងខ្ញុំមិនដឹងផងហ្នឹងបាទហ្នឹងហើយល្អសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាសុខសប្បាយជាធម្មតាទេហើយថ្ងៃនេះក្រុមការងារបេសកកម្មរុករកបានចេញដំណើរទាំងព្រឹកព្រលឹមតែម្ដងបងប្អូនដើម្បីឈ្មោះទៅរកទីតាំងមួយដែលពួកយើងបានទទួលដំណឹងមកថាទីនោះមានប្រាសាទបុរាណហើយប្រាសាទបុរាណនោះស្ថិតនៅជិតបរិវេណវត្តតែម្ដងបងប្អូនផ្លូវដែលពួកយើងកំពុងតែធ្វើដំណើរទៅនេះគឺស្ថិតនៅលើកំណាត់ផ្លូវជាតិលេខ6ដើម្បីឈ្មោះទៅដល់ទីដៅនៅខាងមុខឥឡូវនេះយើងបានធ្វើដំណើរមកដល់កន្លែងច្រកចូលហើយបងប្អូនយើងឃើញមានខ្លោងទ្វារវត្តមួយខ្លោងទ្វារវត្តនេះឈ្មោះថាវត្តខ្សាច់ដូច្នេះយើងត្រូវបន្តដំណើរទៅមុខទៀតដើម្បីឲ្យទៅដល់ទីតាំងរបស់ប្រាសាទពីព្រោះប្រាសាទនេះនៅជិតបរិវេណវត្តតែម្ដងខ្ញុំបាទក៏សូមអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលតែងតែតាមដានទស្សនារាល់វីដេអូរបស់ក្រុមការងារយើងហើយក៏សូមអរគុណដល់បងប្អូនដែលបានឧបត្ថម្ភដល់ក្រុមការងារការរួមចំណែករបស់បងប្អូននេះគឺជាផ្នែកមួយយ៉ាងសំខាន់ក្នុងការបំពេញបេសកកម្មមួយនេះដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរសូមបងប្អូនទៅតាមដានទស្សនាទាំងអស់គ្នាជាមួយនឹងក្រុមការងារយើងបាទជម្រាបសួរបងប្អូនពេលនេះបេសកកម្មរករកបានមកដល់វត្តខ្សាច់ដែលមានទីតាំងនៅក្នុងស្រុកជីក្រែងខេត្តសៀមរាបអ្វីដែលខ្ញុំចង់បង្ហាញបងប្អូននៅខាងក្រោយខ្នងខ្ញុំនេះគឺជាទីតាំងប្រាសាទមួយក៏ប៉ុន្តែប្រាសាទនេះត្រូវបានបាក់បែករលំខ្ទេចហើយបាត់នៅសំណៅដើមទាំងស្រុងតែម្ដងបងប្អូនក៏ប៉ុន្តែដោយសារតែយើងមកទីកន្លែងនេះយើងចង់មកសិក្សាអំពីស្ថានភាពរបស់ប្រាសាទតើវានៅសល់ប៉ុណ្ណាហើយប្រាសាទនេះវាមានឈ្មោះអីប្រាសាទនេះទីតាំងនៅកន្លែងណាដូច្នេះហើយទើបក្រុមបេសកកម្មរុករកយើងបានធ្វើដំណើរមកដល់ទីនេះតែមកដល់ទីនេះវាជាការខកចិត្តដោយសារតែមកដល់ហើយគ្មានអ្វីត្រូវបង្ហាញបងប្អូនទេដោយសារតែទីនេះត្រូវបានជនទុច្ចរិតគោះកាយបំផ្លាញអស់ហើយវាបានបន្សល់ទុកប្រាសាទនៅត្រឹមតែថ្មប្រមាណដុំនេះបងប្អូនមើលបាទដែលយើងកំណត់បានថាថ្មនេះគឺជាថ្មឥដ្ឋនៅក្នុងសម័យចេនឡាហើយនឹងថ្មភក់២ដុំហើយនឹងឥដ្ឋដុតប្រមាណដុំនេះដែលគេរើសទុកឥឡូវបន្ទាប់ពីខ្ញុំធ្វើសេចក្តីអត្ថាធិប្បាយនៅកន្លែងហ្នឹងហើយយើងនឹងឡើងទៅខាងលើដើម្បីមើលតើប្រាសាទរបស់យើងហ្នឹងវាមានសល់អីខ្លះណាតោះយើងទៅលើទាំងអស់គ្នាបងប្អូននេះឯងបងប្អូនដែលខ្ញុំកំពុងឡើងគឺជាទីទួលប្រាសាទសំបីតែអាញាធរនៅក្នុងស្រុកហ្នឹងមិនដឹងថាទីកន្លែងហ្នឹងមានប្រាសាទផងយើងក៏បានធ្វើដំណើរមកមកដល់ទីកន្លែងនេះពុបយើងមើលឃើញអូសំណៅទីតាំងនេះគឺជាកន្លែងដែលមានប្រាសាទបដិស្ថាននៅកន្លែងហ្នឹងឯងក៏ប៉ុន្តែបងប្អូនមើលចុះស្ដាំដៃឆ្វេងដៃមុខខ្ញុំក្រោយខ្ញុំសុទ្ធតែជារណ្ដៅរូងជីកទាំងអស់អញ្ចឹងមានន័យថាប្រាសាទនឹងត្រូវបានជីករំលើងបាក់បែកខ្ទេចខ្ទីអស់ហើយគ្មានសល់អីទេហើយយើងបានដើរលើទីតាំងហ្នឹងគាត់បានដើរលើទីតាំងហើយនឹងថតបង្ហាញឲ្យបងប្អូនបានឃើញតែប៉ុណ្ណឹងតែយើងក៏មិនមានឃើញថាមានសល់អ្វីដែលជាសម្គាល់ដែរនៅកន្លែងនេះមានថ្មភក់មួយផ្ទាំងមានប៉ុណ្ណឹងបងប្អូនពេលសកកម្មរុករករបស់យើងចេះតែរុករកទៅបងប្អូនទោះបីគ្មានអីបង្ហាញបងប្អូនក៏ដោយណាដោយសារពួកអាទុចរិតវាជីកបំផ្លាញគោះកាយអស់ហើយ
ដូច្នេះហើយយើងមកយើងគ្មានឃើញមានអីទេយើងឃើញមានតែថ្មពីរបីដុំក៏យើងថតឲ្យបងប្អូនទស្សនាដែរក្នុងនាមយើងជាអ្នកសិក្សាស្រាវជ្រាវយើងចេះតែដើររត់ទេបងប្អូនដើម្បីឲ្យដឹងថានៅក្នុងស្រុកខ្មែរយើងវាមានប្រាសាទដែលកសាងដោយស្នាដៃបព្វបរោះដើមយើងវាច្រើនហើយខ្ញុំចុះនេះកលុកនេះជ្រៅបងប្អូនណាជីកអស់កកាយខ្ទេចទីហើយហើយខាងលើនេះមានសល់តែស្លាកស្នាមឥដ្ឋដុតនេះដែលសម្គាល់អត្តសញ្ញាណប្រាសាទអាចកសាងនៅក្នុងសម័យចេនឡាឥដ្ឋបាក់ជាបំណៃបំណៃហើយតាមការពិតទៅឥដ្ឋនិងថ្មភក់ទាំងឡាយនេះគឺកប់ក្រមនឹងបងប្អូនវាជីករលតែវត្ថុបុរាណទេហើយកណេះសល់បានម្ដុំដែរក៏មិនដឹងថាកំណត់ថាជាផ្នែកណាមួយនៃប្រាសាទដែរគួរឲ្យសំណោះបងប្អូនស្នាដៃបព្វបរោះដើមយើងប្រាសាទនេះអាចមានវ័យចំណាស់ហើយជាប្រាសាទដែលកសាងអំពីឥដ្ឋផងកាលណាមានជីកកោះកាយបំផ្លាញទៅវាបាក់បែកខ្ទេចខ្ទីអស់ឃើញតែស្លាកស្នាមឥដ្ឋទេបងប្អូនតែនេះមានម្ដុំដែរដឹងផ្នែកណានៃប្រាសាទទេគួរឲ្យសោកស្ដាយមែនទែនបងប្អូនដែលឡើងមកទីតាំងកន្លែងប្រាសាទនេះគ្មានឃើញសល់អីសោះបានអីសល់ថ្មភក់10 20ដុំឲ្យឃើញដូច្នេះហើយទើបយើងមើលឃើញថានៅក្នុងកំណត់ត្រានៃប្រាសាទស្រុកខ្មែរយើងមិនមានឃើញប្រាសាទនេះទេវាស្ថិតនៅក្នុងទីតាំងនៃតំបន់កប់ខ្មោចនៅក្នុងភូមិសាស្ត្រនៃវត្តខ្សាច់ក៏ប៉ុន្តែអ្នកនៅតំបន់នេះមិនស្គាល់ទេបងប្អូនសាកសួរព័ត៌មានថាមានប្រាសាទជួយបងឯងដឹងពីណាមកថាមានប្រាសាទបើខ្ញុំនៅនឹងខ្ញុំមិនដឹងផងហ្នឹងបាទហ្នឹងហើយល្អណាសួរអ្នកនៅស្រុកនេះហើយសួរមិនដឹងប្រាសាទឯណានេះបងប្អូននេះយើងឃើញមានសល់ដុំនេះសិតអិតប្រាសាទនេះក៏មិនតូចទេបងប្អូនណាធំណាតាមយើងមើលបរិវេណប្រហែលជា30ម៉ែត្រ4ជ្រុងបរិវេណនៃទីតាំងតែអត់មានឃើញសល់អីទេបងប្អូនអើយណាមានតែដណ្ដៅជ្រៅជ្រៅជីកកោះកាយបំផ្លាញខ្ទេចខ្ទីអស់ហើយបាទខាងក្រោមនោះសិតតែគ្រឹះប្រាសាទទេបងប្អូនគ្រឹះប្រាសាទប៉ុន្តែដោយសារតែគេជីកកោះរំលើងទៅវាពេលដែលគេជីកមួយជាហៀងវាលុបទៅមួយជាហៀងអញ្ចឹងណាហ្នឹងហើយជីកមួយជាហៀងលុបទៅមួយជាហៀងដូច្នេះហើយទៅយើងមើលឃើញថាប្រាសាទត្រូវបានវាកប់បាត់នៅក្នុងដីទៅអាថ្មភក់មួយចំនួនដែលជាផ្ដែរមាត់ទ្វារដូចជាសសរពេជ្រអីបាត់អស់ទោះបីគេមិនលើកយកទៅណាបានក៏ដោយគឺវាយកទៅអត់កើតវាកប់ដីចោលហើយបើអត់ដុតវិញវាមានវ័យចំណាស់ចាប់ពីសម័យចេនឡាមកវា1300ឆ្នាំហើយដូច្នេះហើយក៏វាមិនបន្សល់ទុកអីដែរតែទាញឲ្យបាក់រលំហើយទៅហើយយើងមានការសោកស្ដាយបងប្អូនដែលចូលមកដល់ទីនេះគ្មានអីនឹងបង្ហាញបងប្អូនទេបានបង្ហាញតែទីតាំងកន្លែងប្រាសាទតែប៉ុណ្ណឹងតែវាជាកាតព្វកិច្ចរបស់យើងក្នុងអ្នកសិក្សាស្រាវជ្រាវដើម្បីចែកអំលែកទោះបីគ្មានឃើញមានអីក៏ដោយក៏យើងត្រូវតែថតឲ្យបងប្អូនឃើញដែរអានេះសិតតែជាថ្មឥដ្ឋដុតនេះបាទឥដ្ឋដុតណាដែលបានបន្សល់ទុកមកដែលឲ្យយើងសម្គាល់បានថាទីនេះគឺជាកន្លែងប្រាសាទដ៏ពិតប្រាកដមិនមែនយើងចេះតែព្រាវព្រាវទេបងប្អូនសិតតែឥតដុតស្ដាយថ្មបាយក្រៀមក៏មិនមែនឃើញតែពិតជាជីកកោះកកាយជ្រៅពេក
បាទលុបផងកលែងទួប្រសាទខ្លះវាសម្បូរដោយថ្មបាយក្រៀមនៅគ្រឹះខាងក្រោមតែដល់ពេលវាគ្មានការថែទាំទៅនេះក៏លុបអស់ទៅយើងចេញទៅខាងក្រៅមកជុំសិនមើលតែរោយើងបានឃើញអីខ្លះបន្តទៀតទីតាំងកន្លែងនេះនឹងចូលមកម្នាក់ពីរអ្នកឯងមិនហ៊ានចូលទេណាបងប្អូនពីព្រោះអីសុទ្ធតែកន្លែងគេកប់ខ្មោចហើយបាទខ្មោចគាត់ជុំវិញអស់ហ្នឹងហើយឥឡូវយើងដើរមើលមកជុំសិនក៏លោមានសល់ស្អីជាស្លាកស្នាមចែកម្លេចអីខ្លះអត់សោះមកបងប្អូននេះបានចំជាបំផ្លាញនេះគេថាបំផ្លាញឲ្យតដល់ឫសគល់វាសល់តែទីទួលដែលយើងមើលឃើញថាជាកន្លែងសំណៅនៃទួលប្រាសាទហើយតែវាអត់មានស្លាកស្នាមបន្សល់ទុកអីសោះឲ្យយើងមានការកត់សម្គាល់បានរកអត្តសញ្ញាណអត់ឃើញទេនេះនិយាយចំមកឃើញដែរបងប្អូនឃើញតែកៅខ្មោចគេយករបស់ចោលអានេះក៏ជាខឿនអានេះជាខឿននៃប្រាសាទព្រោះមានចម្ដៅឡើងពីនេះទៅបាទតែដល់ហើយវាជីកដីកកាយរស់វត្ថុបុរាណខាងនោះមកវាលុបមកនេះវាគ្មានការទប់ស្កាត់ពីអាជ្ញាធរណាក្នុងសម័យអន្តរកាលទីហោរ៉ាមានសង្គ្រាមវឹកវរអញ្ចឹងទៅអត់មានអាណាទប់ស្កាត់ណាទេអញ្ចឹងមនុស្សវាដឹងថាបំផ្លាញទឹកទីអស់លីងយើងមានការសោកស្ដាយខ្លាំងណាបងប្អូនតែយើងបានមកដល់ទីតាំងប្រាសាទហើយតែប្រាសាទបែរជាមិនមានបានសល់សរុបទៅយើងឃើញថាមានដុំថ្ម3ដុំដែលវាផុសឡើងមកលើឲ្យយើងបានឃើញហើយនៅខាងមុខនេះ2ដុំលាយជាមួយនឹងឥដ្ឋខ្លះខ្លះដែលបានបន្សល់ទុកឲ្យយើងបានឃើញណាក្រៅពីនោះអត់មានតែម្ដងវាជារឿងអភ័ព្វរបស់ស្រុកទេណាដែលព្រលឹងដូនតាយើងត្រូវបានកប់ចោលទៅដីត្រូវបានកោះបំផ្លាញដោយជនទុច្ចរិតបំបត្តិអត្តសញ្ញាណរបស់ខ្លួនឯងយើងក៏មិនអាចចូលក្នុងព្រៃទៀតទេព្រៃវិញណែនប៉េះគ្រាន់តែយើងបាននាំអារម្មណ៍បងប្អូនឲ្យមកទស្សនាទីកន្លែងនេះកំណត់សម្គាល់បានថាតាមការសិក្សាស្រាវជ្រាវរបស់យើងទីនេះគឺជាកន្លែងប្រាសាទទីតាំងប្រាសាទពិតប្រាកដមែនទោះបីថាมันមានបន្សល់ទុកនៅរូបរាងប្រាសាទក៏ដោយក៏យើងបានសំណាក់បងប្អូនថ្មភក់2ដុំនិងឥដ្ឋដុត3 4ដុំដែលគេរើសគោដាក់ខាងនេះឲ្យបងប្អូនបានឃើញតែសំណៅថ្មភក់នេះក៏យើងមិនកំណត់សម្គាល់បានថាវាជាផ្នែកមួយណានៃប្រាសាទដែរអញ្ចឹងណាដោយសារតែវាបាក់រលំទៅអស់ហើយបាទបងប្អូនខ្ញុំមានតែប៉ុណ្ណឹងទេសម្រាប់ចែករំលែកដល់បងប្អូនហើយការដែលទស្សនាប្រាសាទនេះទៀតសល់ក៏វាមិនមានអ្វីឲ្យទស្សនាដែរគ្រាន់តែយើងរុករកស្រាវជ្រាវឲ្យដឹងថាទីតាំងកន្លែងនេះមានការកសាងប្រាសាទនៅខាងលើជាទីទួលមួយស្ថិតនៅបរិវេណវត្តខ្សាច់ហើយសម្រាប់ប្រជាពលរដ្ឋដែលមិនបានដឹងទេពេលដែលបានទស្សនាវីដេអូខ្ញុំហើយអាចមកមើលទីតាំងប្រាសាទផ្ទាល់ទៅនៅក្នុងតំបន់នេះដែលវារងនឹងការកោះបំផ្លាញពីសំណាក់ជនទុច្ចរិតហើយប្រាសាទដល់វាបាត់បង់អស់ចឹងទៅក៏វាគ្មានចុះក្នុងបញ្ជីបេតិកភណ្ឌឯដែរបងប្អូនតាមការសិក្សាស្រាវជ្រាវរបស់យើងយើងគាត់តែលើដំណាលតគ្នាថាទីនេះមានប្រាសាទទីនេះមានប្រាសាទយើងបានមកដល់នេះទេមកដល់ហើយផ្ទាល់
អ្វីដែលយើងខកចិត្តនោះគឺវាអត់មានប្រាសាទមានតែឈ្មោះថាប្រាសាទវត្តខ្សាច់អីចឹងណាក៏ពេលមកដល់អត់មានអីទាំងអស់ណាវាសល់តែទួលមួយដែលយើងកំណត់សម្គាល់បានថាទួលនឹងគឺជាទួលប្រាសាទតែរឿងដែលគេមានតំណាលនៅក្នុងទួលប្រាសាទនេះទៀតសោះជារឿងដែលគេនិយាយតគ្នាមកមិនដឹងពិតមិនពិតទេគេថាមានដើមឈើទៀលធំមួយនៅកណ្ដាលបរិវេណទួលប្រាសាទហ្នឹងគេថាដើមហ្នឹងត្រូវបានគេកាប់រំលំអីចឹងអាហ្នឹងជាពាក្យគេនិយាយតគ្នាណាដល់ពេលស្អែកឡើងទៅឃើញដើមហ្នឹងងើបឡើងវិញអីចឹងណាប៉ុន្តែមិនដឹងពិតមិនពិតទេតាមការសាកសួរព័ត៌មានពីបងប្អូនដែលនៅជិតហ្នឹងគាត់ថាវាមានរឿងហ្នឹងកើតឡើងប៉ុន្តែមិនដឹងឆ្នាំណាឲ្យពិតប្រាកដដូច្នេះវាគាត់តែជាពាក្យចាមអារាមតគ្នារឿងដើមឈើទៀលកាប់ដួលរលំហើយឬក៏ត្រូវរលំនៅខ្លួនឯងវាអត់ព្រោះវាអត់មានឯកសារយោងពិតប្រាកដណាថាបន្ទាប់មកហើយថាគាត់ឃើញដើមឈើទៀលរស់ឡើងវិញហើយខ្ញុំខំទៅដើររកខាងក្នុងហ្នឹងទៅក៏លោវាមានឃើញតែវាអត់ដូចមាត់ដែលគេនិយាយទេមានន័យថាដើមត្រូវបានគេយកចេញបាត់ហើយដើមឈើទៀលណាតែគាត់ថាមិញចូលជួបប្រជាអធិការលោកក៏បានពិតរឿងហ្នឹងដែរលោកថាហ្នឹងហើយទួលហ្នឹងក្បែរហ្នឹងក្បែរប្រជាដុតខ្មោចហ្នឹងលោកថាអញ្ចឹងថាតែមើលទៅគ្មានឃើញមានអីទេកាលមុនហ្នឹងមានដើមជាទៀលមួយហើយឥឡូវដើមជាទៀលហ្នឹងងាប់ហើយនឹងដុះវិញព្រះអង្គនៅក្នុងហ្នឹងព្រះអង្គមិនដឹងដុះដើមជាទៀលដុះងាប់ឡើងវិញប៉ុណ្ណឹងហ្នឹងហើយហើយចុះសម្រាប់យើងនៅឆ្ងាយអូខេបងប្អូនខ្ញុំបញ្ចប់វីដេអូតែប៉ុណ្ណឹងកុំនិយាយរឿងជំនឿច្រើនពេកវានាំមកនាំការជឿបងប្អូនឲ្យវិញវាន់ហ្នឹងហើយខ្ញុំសូមអរគុណបងប្អូនសូមជម្រាបលា